តោះនេះគឺជាទីមត្រីសម្រាប់ព័ត៌មានកីឡាអន្តរជាតិជាបន្តទៅទៀតនេះគឺប៉ែពាន់ទៅនឹងក្លឹប Inter Miami របស់ David Beckham បានបញ្ចប់តំណែងគ្រូបង្វឹក Neville Gulli ក្រោយដឹកនាំចាញ់ដល់ប្រកួតក្លឹបដែលលេងនៅលីកកម្ពុជា America Major League Soccer គឺ Inter Miami ដែលមានលោកដេវីតបេកហាមជាម្ចាស់ផងនោះបានសម្រេចបញ្ចប់ទូនីទីគ្រូបង្វឹកគឺលោកភេនេវលីជាផ្លើកាហើយក្រោយដឹកនាំចាញ់ដល់ប្រកួតក្នុងចំណោម13ប្រកួតលើកចុងក្រោយនេះតាមរយៈការប្រាជ័យក្នុងដី1ទល់នឹង0ក្រោមទ្វីបដៃដល់ New York Red Bull កាលពីថ្ងៃពុធនោះគឺជាការប្រាជ័យលើកទី10ក្នុងចំណោម13ប្រកួតនៅក្នុងលីករបស់ពួកគេដែលធ្វើឲ្យក្រុមតើបង្កើតបានបីរដូវកាលមួយនេះស្ថិតនៅ បាត្រា so, ំងប្រច yeah, ាំតំបន់ Ester Conference ផងដែរក្រោយឆ្លងកាត់15ប្រកួតកន្លងមកអ្នកចាំបានថាបារោស៊ិនជេតអង់គ្លេសអាយុ46ឆ្នាំ Neville ត្រូវបានតែងតាំងឲ្យដឹកនាំ Miami ក្នុងខែមករាឆ្នាំ2021ដែលបានជួយក្លឹបនេះឈានដល់វគ្គជម្រុះ MLS Cup ងារឆ្នាំ2022ផងដែរលោក David Beckham ដែលជាម្ចាស់ក្លឹបហ្នឹងបានប្រាប់សារព័ត៌មាន BBC ថាពេលខ្លះស្ថិតនៅក្នុងកាលៈទេសៈបែបនេះយើងត្រូវតែ ការសម្រេចចិត្តឲ្យបានខ្ពស់ស្របពេលដែលវាដល់ពេលត្រកាលផ្លាស់ប្ដូរដែរ ខ្លួនខ្ញុំផ្ទាល់ពិតជាអស្ចារ្យដល់លោក Nevelly យ៉ាងខ្លាំងដែលបានខិតខំបំពេញការងារក្រុមមកទន្ទឹមគ្នានេះផងដែរគ្រូជំនួយរបស់លោក Nevelly គឺលោក Jason Grace ក៏បានលេចឈ្មោះផងដែរស្របពេលដែល Charles Morel គ្រូជំនួយដូចគ្នាចូលដឹកនាំក្រុមបណ្ដោះអាសន្នវិញមុនជំនួបទល់នឹងម្ចាស់ផ្ទះ DC United ដែលមាន Venie Ronnie កំពុងដឹកនាំ